សូមជម្រាបសួរចា៎នាងខ្ញុំសូមបង្ហាញជូនពីអាកំបាំងដែលធ្វើឲ្យគ្រប់ទីកន្លែងមានសោភ័ណភាពស្អាតស្អាតនោះគឺមីងមួយអាកាសកម្ពស់៣ជាន់របស់ក្រុមហ៊ុនតុបតែងមីងមួយមានលក់គ្រឿងសង្ហារឹមទំនើបទំនើបដូចជាគ្រឿងសង្ហារឹមសម្រាប់តុបតែងគេហដ្ឋានសន្តាគារគ្រឿងសង្ហារឹមសម្រាប់តុបតែងការិយាល័យអូនាងខ្ញុំភ្លេចប្រាប់ក្រុមហ៊ុនតុបតែងមីងមួយមានទទួលកម្មង់ធ្វើតុបតូក្រែនិងគ្រឿងសង្ហារឹមគ្រប់ប្រភេទតែមានគុណភាពស្របតាមស្តង់ដារអន្តរជាតិទៀតផងមីងមួយបង្កើតភាពស្អាតសម្រាប់ជីវិត